អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញ ការកំណែតម្រង់រដ្ឋនេះ ឬមួយរចនាសម្ព័ន្ធ ឬមួយប្រព័ន្ធការងារ មិនមែនផ្អែកទៅលើការស្រឡាញ់ឬស្អប់មនុស្សនោះទេ ប៉ុន្តែយកលទ្ធផលដែលស្ថាប័ននោះជាគោល ដើម្បីបង្កើនប្រសិទ្ធភាពក្នុងការបំពេញភារកិច្ចរបស់ស្ថាប័ននោះជាគោល យកមកដើម្បីកែសម្រួលឲ្យស្របទៅតាមស្ថានភាពការប្រែប្រួលនៃពិភពលោក បច្ចេកវិទ្យា និងការប្រែប្រួលនៃប្រសិទ្ធភាពនិងប្រសិទ្ធផលការងារ។ ចប់ហើយបានយើងរៀបចំមនុស្សដើម្បីតម្រូវ។ បាទ បើកន្លែងថ្មីបង្កើតនាយកដ្ឋាន AI មិនមែនបង្កើតឡើងដើម្បីអ្នកណាទេ គឺបង្កើតរៀបចំឲ្យបានទៅរើសមនុស្សដែលមានចក្ខុវិស័យ និងមានបទពិសោធន៍ជាជំនាញខាង AI មកដឹកនាំធ្វើប្រតិបត្តិតាមនឹង។ បាទ មិនមែនតែគាត់អត់ចេះ AI ផង គាត់ជំនាញខាងភាសា តែបង្កើតនាយកដ្ឋាន AI ដើម្បីឲ្យគាត់សប្បាយចិត្តដាក់គាត់ទៅ អត់ទេ ត្រូវរៀបចំមនុស្សឲ្យត្រូវ។ អញ្ចឹងការរើសមន្ត្រីក្រោយនៅក្នុងឥឡូវនេះ គឺយើងមាននិយម។ បាទ ទី1 ក្នុងរយៈពេលនេះយើងកាត់បន្ថយការរើស ក្រោយពីការវិភាគមុខងារហើយ ក្រសួងស្ថាប័ននីមួយៗ រចនាសម្ព័ន្ធហើយ ការរើសមនុស្សចូលគឺស្របទៅតាមតម្រូវការ។ អគ្គនាយកដ្ឋានពន្ធដារឆ្នាំនេះដូចរើសប្រមាណដូច200 100 ដែលសល់កូតាចាស់។ បាទ ឆ្នាំទៅ ប៉ុន្តែនិយមគាត់ដាក់គឺសិតតែអ្នកដែលមានមូលដ្ឋានត្រូវការចំតែម្ដង បាទ ទៅលើជំនាញដែលត្រូវការនៅក្នុងការបំពេញភារកិច្ចក្នុងអគ្គនាយកដ្ឋានឬនាយកដ្ឋានចំណុះ។ យើងធ្វើបែបនេះទៅមនុស្សមកមានប្រសិទ្ធភាព កុំឲ្យ7នាក់មានតែ3នាក់ធ្វើការ ហើយថាខ្វះមនុស្ស។ យើងត្រូវរើសឲ្យចំ ហើយបើគាត់មិនទាន់គ្រប់ បដោះបដាលបន្ថែមទៀត ដើម្បីឲ្យអ្នកទាំងអស់នោះមានឱកាសការងារ ពួកគ្មានពីណាចង់ឆុងតែមួយជីវិតទេ លើកលែងតែអ្នកនឹងខ្ជិល។ មនុស្សទាំងអស់សិតតែចង់មានជំនាញ សិតតែចង់មានឱកាសក្នុងការទទួលការងារបន្ថែម មិនថាមន្ត្រីកម្រិតណានោះទេ។ អញ្ចឹងអង្គភាពក៏ដូចគ្នាដែរ មិនចង់ឲ្យមន្ត្រីម្នាក់ហ្នឹងគាត់អាចធ្វើតាមមួយមុខទេ បើគាត់អាចមានសមត្ថភាពធ្វើពីរមុខ ថែមទាំងអាចុងតែម្ដងមកកាល តែគាត់អាចវាយជួយវាយកុំព្យូទ័រ វាយអីមួយចំនួន វាយផ្លាក វាយអីពេលប្រជុំអីបានកាន់តែល្អ ឧទាហរណ៍ថាជាមន្ត្រីសេវា។ អញ្ចឹងការរៀបចំនៅក្នុងការពង្រឹងស្ថាប័នរដ្ឋគឺបែបនេះ ការរៀបចំមនុស្សឥឡូវក៏យើងបើកច្រកមួយទៀតបានអនុវត្តហើយ ខ្ញុំបាននិយាយពីដើមអាណត្តិ គឺការកំណែតម្រង់មន្ត្រីកិច្ចសន្យាជំនាញ។ កិច្ចសន្យាជំនាញនេះគឺអនុញ្ញាតឲ្យរាជរដ្ឋាភិបាលអាចយកធនធានពីក្រៅរដ្ឋចូលមកដោយមិនចាំបាច់តាមច្រកធម្មតាដែលមានលក្ខខណ្ឌ ឧទាហរណ៍ថាអាយុត្រឹម30ឆ្នាំហើយមន្ត្រីថ្មី ជួនកាលមន្ត្រីដែលចូលនិវត្តន៍ពីក្រសួងពីស្ថាប័ន គាត់មានកម្រិតខ្ពស់ ជំនាញខ្ពស់មួយ ដល់ពេលគាត់ចូលទៅឬមន្ត្រីបន្ថែមតែចំនួន តែយកមន្ត្រីកម្រិតទៀតយកមកបដោះបដាល អត់មានពីណាជំនួស។ ចឹងដោយច្បាប់លក្ខន្តិកៈរបស់យើង មន្ត្រីរាជការត្រូវចូល ចឹងយើងដាក់ប្រភេទថ្មីនេះ គឺអនុញ្ញាតឲ្យជាមន្ត្រីកងត្រាបច្ចេកទេស បានន័យថាគាត់ចូលមកបំពេញការងារនៅក្នុងក្រសួងស្ថាប័ននៅទួលនីតិដែលចាំបាច់ អាចទាញយកមកតែម្ដង។ ឧទាហរណ៍ទៅពន្ធដារ ជួនកាលទៅបដោះបដាលពិបាក អញ្ចឹងដូចមិញខ្ញុំទៅមើលនៅអង្គភាពពន្ធពិសេស មន្ត្រីយកមកពី Big Four ក្រុមហ៊ុនគណនេយ្យធំ4 ដែលវិស័យឯកជនគេបដោះបដាលហើយ។ កាលមុនវិស័យឯកជនទៅចាប់ពីរដ្ឋ ព្រោះវិស័យឯកជនអត់មានកម្រិតអាយុអីមិនអាចចូលផ្សេង ឥឡូវរដ្ឋទៅចាប់យកពីឯកជនមកវិញ ហើយខ្ញុំមិនដឹងទីផ្សារសេរី កុំបន្ទោសរដ្ឋ ប្រជាបាទ មន្ត្រីយើងគាត់មានស្ម័គ្រចិត្ត គាត់ចង់ធ្វើការរដ្ឋឬមួយក៏គាត់ អាហ្នឹងគឺសិទ្ធិសេរីភាពរបស់យើង ប៉ុន្តែគាត់មានកងត្រាការងារនៅកន្លែងផ្សេងផ្សេង។ អញ្ចឹងច្រកបែបនេះហើយដែលខ្ញុំថាការកំណែតម្រង់របស់យើងត្រូវមានភាពបត់បែន ដាក់គោលដៅលទ្ធផលការងារជាគោល ហើយបានយកមកកែសម្រួលរចនាសម្ព័ន្ធបង្កើតបង្រួមឬមួយលុបហើយបានរៀបចំមនុស្សដើម្បីស្រោះហើយបើក្នុងយុគឋានដែលមានទៅកែសម្រួលសម្រួលទៅបដោះបដាលអីបន្ថែមអានឹងការរៀបចំរបស់យើងតាមដំណាក់កាលអញ្ចឹងការរៀបចំកែសម្រួលនៅតាមក្រសួងស្ថាប័នឧទាហរណ៍នៅក្រសួងការវិជាតិកែមុនដែលលើកទៅមានបងបងខ្លះគាត់បញ្ចេញថាប្រយ័ត្នកែសម្រួលនឹងដាក់ទៅដោយសារស្អប់តែនេះកាត់គេចោលស្អីអត់ទេគឺយើងរៀបចំលទ្ធផលការងារហើយរៀបចំមនុស្សផ្អែកទៅលើលទ្ធផលការងារនិងរចនាសម្ព័ន្ធនិងរបៀបរបបការងារ។